Hello, hello សួស្តីអ្នកនរថ្ងៃតើលើសំឡេងខ្ញុំដែរឬទេសួស្តីអ្នកនរថ្ងៃថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ជាមួយនឹង Page Mr. Ben ម្ដងទៀតហើយបានហើយថ្ងៃនេះខ្ញុំមកសង្ខេបរឿងមួយដែលមានចំណងជើងថា The Villager រឿងនេះគឺជារឿងប្រមាថទៀតហើយណាគ្នាយើងប្រមាថបងយើងគាត់ធ្វើជាអ្នកវាយបោកបន្តមកគាត់ចុះធ្វើជាអ្នកវាយបោកគាត់ធ្វើជាគ្រូបង្រៀននៅឯទីជនបទមួយដែលគាត់ជាល្អមើលខ្លាំងមែនតើរឿងប្រមាថអែមណាគ្នាយើងឃើញយើងដឹងហើយមែនទេរឿងប្រមាថគឺជាតិខ្លាំងមែនតើសឹងតែគ្រប់រឿងតែម្ដងហើយអូខេក៏បើខាត់ទៅយើងទៅយើងចូលទស្សនារឿងប្រមាថទាំងអស់គ្នាតែម្ដងតើប្រាប់សារឿងម្ដងជាមួយនឹងក្មេងស្រីមហាវិទ្យាល័យម្នាក់ត្រូវអដឹងថាគេចាត់តើណាបានហើយងាកមកកាន់ប្រមាប់របស់យើងវិញនៅក្នុងរឿងនេះដែរគាត់មានឈ្មោះថាគីឆុនឥឡូវនេះគាត់កំពុងបន្តបាជាមួយនឹងម្ចាស់កន្លែងបដាមួយដែលបង្ខំឲ្យកូនសិស្សរបស់គេស៊ីសំណុកព្រមចោះចាញ់ជាមួយណាមួយនេះអាមួយនេះវាចង់ឈ្នះចឹងវាមិនសោកលុយសោកអីចឹងតែហាមួយហ្នឹងឃើញប្រមាប់មកញ៉ៃញ៉ៃលោឡាចឹងវាខ្ពើជាមួយប្រមាប់ខ្លាំងតែវាឌឺដងទៅកាន់ប្រមាប់ថាគាត់អាចជាអ្នកបដាកាកាតែប៉ុណ្ណោះមើលចង់បន្តបាស្អីគេបន្តមកវាចង់បាយជាមួយប្រមាប់តែម្ដងមានណាអានេះអត់ស្គាល់ប៉ាប៉ាម៉ាដងសោកគ្មានទេមកដៃម៉ាំងឡើងច្អល់តែម្ដងគាត់តែម្ដងហ្នឹងហើយថ្ងៃស្អែកបន្តមកប្រមាប់របស់យើងលេងបានវាយបដានៅកន្លែងហ្នឹងបដោយជីឡានមកកន្លែងទីជនបទមួយគាត់មកធ្វើជាគ្រូបង្រៀនវិញហើយគ្នាយើងគិតមើលមានគាត់ធំអញ្ចឹងមកធ្វើជាគ្រូបង្រៀនសិស្សខ្លាចងប់ហ្នឹងមែនទេអាកំពុងតែសយផងជីឡានមកបាយកង់តាមទៅអីហៅថាសយជន់សយណានៅពេលដែលគាត់កំពុងតែមើលកង់ឡានរបស់គាត់ក៏ស្រាប់តែឃើញក្មេងស្រីពីរនាក់កំពុងតែឆ្លុះប្រកែកគ្នាគាត់ក៏បានដាច់ចិត្តតែគាត់និយាយថាអេក្មេងក្មេងកុំឆ្លុះប្រកែកគ្នាអីក្មេងក្មេងក៏បានឆ្លើយយ៉ាងសភាពថាមិនចង់លោកពូម៉ក៏ដើរទៅវិញមកទៅត្រូវបានក្មេងថាឲ្យហើយនៅថ្ងៃស្អែកប្រមោះប្រមោះបងយើងក៏ចូលបរៀនថ្ងៃត្បូងឲ្យគ្នាយើងទេមើលថាតើមុខវិជ្ជាដែលគាត់ត្រូវរៀនគឺជាមុខវិជ្ជាអីគេគូនយោឲ្យគាត់ដើរទៅលុយសាសនាដែលមិនតាន់បងថ្លៃសាលារៀននិយាយទៅត្រូវផ្លាច់ហ្មងហើយកន្លែងធ្វើការរបស់គាត់ក៏អង្គុយជាមួយនឹងលោកគ្រូរុសង្ហាម្នាក់ពាក់វ៉ែនតាមានឈ្មោះថាជីសុំបន្តមកតើយើងក៏បានដើរទៅទៀតលុយសាសនាដែលតាន់បងថ្លៃសាលារៀនអញ្ចឹងប៉ុន្តែសាសនាមិនទៅដូចជាអត់សូវខ្វល់ជាមួយនឹងគាត់ទេគេគិតថាប្រមោះវិញចម្លែកចម្លែកអញ្ចឹងសរសៃមែកដែលមានឈ្មោះថាយោជិនថាប្រមោះរបស់យើងមកធ្វើគ្រូអីមានឡើងប៉ុណ្ណាណៃមុខដូចជាមេម៉ាហ្វៀអញ្ចឹងប្រមោះរបស់យើងលឺក៏មានរំថាចំខំមកធ្វើគ្រូមួយទាំងមូលមកនិយាយអញ្ចឹងបន្តមកលោកគ្រូមករបស់យើងក៏បានមកនិយាយជាមួយនឹងយោជិនព្រោះថាយោជិនតាន់បងថ្លៃសាលារៀនដែរអញ្ចឹងណាហើយគាត់ក៏បានសួរទៅកាន់យោជិនថាតើមានស្គាល់សរសៃមែកដែលមានឈ្មោះថាសូយ៉នឬអត់នេះអត់តាន់បងថ្លៃសាលារៀនចំនួន2 3ខែឬដំណឹងថាចង់ឈប់រៀនផងតែឯងមានស្គាល់នាងទេពេលនោះដែរយោជិនលើចង្អុលក៏មានអារម្មណ៍ថាខឹងជាមួយនឹងប្រមាថតែម្ដងក៏បាននិយាយទៅកាន់ប្រមាថថាបើសិនជាលោកគ្រូអត់ដឹងពីព័ត៌មានរបស់សូយ៉នទេលោកគ្រូក៏មកនិយាយអញ្ចឹងជាមួយនឹងខ្ញុំតែសើបមើលព័ត៌មានឲ្យដឹងច្បាស់សិនទៅបន្តមកអ្នកគ្រូអ្នកទេក៏បានហៅយោជិនមកនិយាយជាមួយអញ្ចឹងព្រោះថាយោជិនដើរបាត់ក្រាបសាប់សាដែលបានមិត្តភ័ក្ដិរបស់គេនឹងពេញសាលារៀនតែម្ដងប៉ុន្តែយោជិនទោះជាលោកគ្រូអ្នកគ្រូហៅយ៉ាងណាក៏ដោយក៏គេមិនខ្វល់ដែរព្រោះថាគេបាត់មិត្តភ័ក្ដិរបស់គេហ៎អញ្ចឹងគេត្រូវដើរបិទប្រកាសស្វែងរកឲ្យពេញនឹងតែម្ដងនៅក្នុងល្ងាចនេះដែរយោជិនដើរបិទប្រកាសស្វែងរកមិត្តភ័ក្ដិរបស់គេនឹងក៏បានឃើញគ្រូម៉ាប់របស់យើងនឹងកំពុងតែលេងអាចាប់តុក្កតាហ៎ហើយគាត់ចាប់បានតុក្កតាវិញក៏ពិតជាអខ្លាំងមែនទែននិយាយតាមមើលទៅគាត់ខាងក្រៅមើងម៉ាត់កាចាប់តែនៅខាងក្នុងវិញគួរឲ្យកំ្លែងហ្មងគាត់កំ្លែងកោវឿងហ្មងក៏មានឈុតកំ្លែងកោវឿងតែម្ដងហើយដល់ពេលគាត់ចាប់បានតុក្កតាគាត់ក៏បានដើរលេងពេញណាពេញណីតែម្ដងនៅក្នុងតំបន់ហ្នឹងណាក៏បានឃើញតំណាងរាមម្នាក់ដែលមានឈ្មោះថាឃីមគាត់កំពុងតែព្យាយាមរកសម្លេងឆ្នោតនៅកន្លែងនោះហើយដល់ពេលដែលប្រមាថដើរទៀតក៏បានឃើញថាយោជិនដើរចូលទៅក្នុងកន្លែងបនស្រីអត់ដឹងថានាងដើរទៅធ្វើអីណាគ្នាយើងប្រមាថបងយើងក៏បានដើរចូលតាមម្ដងតាមពិតទៅយោជិនចូលមកកន្លែងហ្នឹងដើម្បីសួរពួកអដៃម៉ាហ្វៀនៅក្នុងហ្នឹងថាធ្លាប់ឃើញមិត្តភ័ក្ដិរបស់នាងដែរឬអត់ពួកអដៃកូនចៅម៉ាហ្វៀក៏បានប្លោមកថាអឺនេះជារូសូយ៉នទេតាអាមេម៉ាហ្វៀក៏បានអេះក្បាលហើយនិយាយទៅអីហ่าបន្តមកគេក៏បានលោឡាពេញហ្នឹងតាមម្ដងប្រមាថចូលមកដល់ក៏គាត់ព្យាយាមមកជួយយោជិនតែពួកអដៃហ្នឹងអត់ចង់ឲ្យយោជិនចេញទៅក្រៅវិញទេហើយដឹងស្រាប់ហើយពួកអដៃមកញញៃជាមួយប្រមាថវាដឹងថាប្រមាថគឺជាណាគេទេធ្លាប់ធ្វើជាអ្នកបដាលណប់ប៉ុន្តែប្រមាថរបស់យើងអត់វាយទេក៏បានដើរទៅគំរាមថាផ្លូវនេះបងដើរចាយដល់អូនក៏មកញញៃបងអីប្រយ័ត្នបាក់ថ្មិញពួកអដៃហ្នឹងគ្រាន់តែលឺហើយហ่า
អត់ហ៊ានជាមួយនឹងប្រមាប់ទេក៏បានប្លែប្រមាប់ចេញទៅតែម្ដងនៅពេលដែលប្រមាប់ដាក់ចេញទៅជាមួយនឹងកូនសិស្សរបស់គាត់សូជីនហ្នឹងអូយូជីនគាត់ក៏បានជួយតកតាគាត់ចាប់បានធ្វើឲ្យគាត់ខ្មាស់ជាមួយនឹងកូនសិស្សរបស់គាត់ខ្លាំងមែនតើនៅពេលដែលចេញមកក្រៅវិញគាត់ក៏បានសួរទៅកាន់យូជីនថាតើចុះទៅក្នុងធ្វើឲ្យយូជីនក៏បានប្រាប់ថាគេទៅរកមិត្តភ័ក្តិរបស់គេតែប៉ុណ្ណោះប្រមាប់ក៏បានថាកន្លែងចឹងចឹងគេអត់ឲ្យក្មេងៗចូលទៅទេវាអត់ត្រូវគេអាចនឹងម៉េចយើងថាគឺជាក្មេងរស់ស៊ីផ្លូវភេទដឹងនៅថ្ងៃក្រោយកុំចូលទេបើសិនជាចង់ចូលឲ្យលោកគ្រូចូលមុនលោកគ្រូទៅតែអីវ៉ាន់មុនអីកន្លែងនឹងនិយាយលេងហីនៅពេលណាក៏មានរីរស់ស៊ីផ្លូវភេទម្នាក់បានដើរចេញមកកន្លែងល្មមអ្នកទាំងពីរដល់ឃើញក៏បានយករោគសូយ៉នទៅសួរម្នាក់ស្រីតែម្ដងតែម្នាក់ស្រីនឹងអត់ព្រមនិយាយទេនៅស្ងៀមហ្មងនៅពេលដែលល្ងាចឡើងប្រមាប់របស់យើងក៏បានបើកឡានដឹកយូជីនទៅឡើងផ្ទះវិញនាងបានប្រកាសប្រមាប់ថាមិត្តភ័ក្តិរបស់គេសូយ៉នត្រូវបានបាត់ខ្លួនមួយរយៈធំហើយប៉ុន្តែអត់ឃើញមានបលិណាប្រឹងប្រែងអើពើសោះដូចជាស្ងាត់ទៅស្ងាត់ទៅតែម្ដងប្រមាប់របស់យើងក៏បាននិយាយថារឿងករណីចឹងចឹងឯងគឺជាក្មេងហាណាមួយគឺជាក្មេងស្រីទៀតក៏ព្យាយាមស្វែងរកពេលវាអាចនឹងមានគ្រោះថ្នាក់ទោះឲ្យគាត់គឺជាអ្នកសើមើលវិញគាត់ក៏សួរមិត្តភ័ក្តិរបស់គាត់ម្នាក់ដែលជាប៉ូលីសនៅក្នុងរបងតែម្ដងយូជីនក៏បាននិយាយថាប៉ូលីសមិនអាចជួយអីបានទេព្រោះថាមិត្តភ័ក្តិរបស់ខ្ញុំមកខ្លួនយូរមកអត់ឃើញប៉ូលីសណាមកអើពើសោះស្ងាត់ឲ្យជ្រាបតែម្ដងប្រមាប់របស់យើងក៏បាននិយាយហោហាយទៅប៉ែលោតពេញណាពេញណីយូជីនធុញពេកក៏បានសុំប្រមាប់ឈប់ពាក់កណ្ដាលផ្លូវតែម្ដងទៅនាងដើរត្រឡប់ទៅផ្ទះវិញប្រមាប់ក៏ថាអើដើរដើរអញ្ចឹងត្រឡប់ទៅផ្ទះវិញក៏បានសាមប្រមាប់របស់យើងគាត់និយាយច្រើនណាស់ប៉ុន្តែនៅពេលយូជីនដើរត្រឡប់ផ្ទះវិញក៏មានឡានខ្មៅមួយបើឈប់មកមុខនាងតែម្ដងនៅពេលនោះដែរក៏មានបរិសម្នាក់ពាក់អាវខ្មៅជិះពីក្នុងឡានហ្នឹងមកដេញចាំនាងតែម្ដងនាងគ្មានទៅដើរមកប្រូចប្រូចមកប៉ុន្តែអាមួយហ្នឹងរត់លឿនមែនតើវាបានយកប្រាប់ឆក់ឆក់យូជីនវឹបយូជីនស្លាប់ស្ដោកតែម្ដងហើយបន្តមកវាជាយមយកយូជីនឡើងឡានតែម្ដងងាកមកកាន់ប្រមាប់របស់យើងវិញគាត់ជិះឡានក៏បានឃើញថាយូជីនហ្នឹងភេទទូសាប់គាត់ក៏បានជិះបោះយកទូសាប់ឲ្យយូជីនវិញចឹងប៉ុន្តែស្របពេលឃើញអាមួយអាខ្មៅក៏បោះជាយមយកយូជីនឡើងឡានគ្មានទេគាត់ទៅទាន់អាមួយរត់ប្រូចឡើងឡានប្រូចតែម្ដងលឿនខ្លាំងមែនតើប្រមាប់ក៏បានបញ្ញាប់យកយូជីនមកមន្ទីរពេទ្យតែម្ដងព្រោះថាឃើញនាងស្លាប់ហ៎ប៉ូលីសក៏បានចុះមកសាកសួរអំពីរឿងរ៉ាវដែលបានកើតឡើងតែម្ដងយូជីនឆ្លៀតឱកាសហ្នឹងក៏បានសួរអំពីរឿងមិត្តភ័ក្តិរបស់នាងថាដំណើរការដល់ណាប៉ូលីសពីនេះក៏បាននិយាយថាអីទេគាត់នឹងព្យាយាមស៊ើបមើលបន្តទៀតបន្តមកប៉ូលីសពីនេះក៏បានដើរចេញទៅបាត់ទៅដូចជាអសិលខ្វាយខ្វល់អញ្ចឹងណាបន្តមកប្រមាប់របស់យើងក៏បានទៅជួបជាមួយមិត្តភ័ក្តិរបស់គាត់ម្នាក់ទៀតដែលជាប៉ូលីសប៉ុន្តែគាត់ប៉ូលីសតូចតាចទេនៅក្នុងបណ្ដឹងមានឈ្មោះថាដងស៊ូប្រមាប់ចង់ឲ្យដងស៊ូមិត្តភ័ក្តិរបស់គាត់ជួយស៊ើបក្តីរឿងដែលបាត់ខ្លួនមនុស្សស្រីហ្នឹងអញ្ចឹងក្មេងស្រីម្នាក់ហ្នឹងអញ្ចឹងណាប៉ុន្តែដងស៊ូបារីថាគាត់អាចស៊ើបបានទេដោយសារតែអត់មានសាច់ញាតិខាងជនរងគ្រោះមកសញ្ញាឯកសារឲ្យនៅថ្ងៃស្អែកបន្តមកប្រមាប់ចាំយូរទៅក៏បានធ្វើដំណើរទៅកាន់សាច់ញាតិរបស់ស៊ូយ៉ាងក្មេងស្រីដែលបាត់ខ្លួនដើម្បីឲ្យសាច់ញាតិសញ្ញាឯកសារដាក់ពីបណ្ដឹងអញ្ចឹងណាហើយនាងសល់សាច់ញាតិមួយទេគឺជាយាយរបស់នាងនឹងឯងនៅពេលដែលយាយរបស់នាងសញ្ញាឯកសារដាក់ពីបណ្ដឹងហើយអស់ហើយអស់ប្រមាប់របស់យើងក៏បានយកឯកសារនោះទៅឲ្យមិត្តភ័ក្តិរបស់គាត់ដងស៊ូឲ្យប្រញាប់ស៊ើបរឿងក្តីតែម្ដងបន្តមកប្រមាប់របស់យើងក៏បានជួបជាមួយនឹងយូជីនហើយប្រតិកម្មយូជីនថាមិនបារម្ភជាមួយនឹងរឿងក្តីនឹងទៀតទេក៏ឲ្យមិត្តភ័ក្តិរបស់គាត់ដែលជាប៉ូលីស៊ើបរឿងក្តីដែរប៉ុន្តែយូជីនបាននិយាយថាអត់ទេអត់ទេអត់ទេប៉ូលីនៅក្នុងតំបន់នោះគ្មានណាគេទុកចិត្តបានមួយទេខ្ញុំមិនដែលទុកចិត្តប៉ូលីសទាំងអស់នឹងឡើយបន្តមកនឹងក៏បានមកអង្គុយសើចម្នាក់ឯងនៅកន្លែងតូងហ្នឹងនៅពេលដែលលោកគ្រូបានថាជីសុខក៏បានមកអង្គុយជាមួយនឹងនាងអញ្ចឹងណាមកលួងលោមនាងហើយខ្ញុំមកខាន់ប្រមាប់របស់យើងវិញនៅក្នុងសាលារៀនគាត់ក៏បានឃើញផ្សែងបារីនៅក្នុងបន្ទប់ទឹកហើយបន្ទប់ទឹកហ្នឹងគឺជាបន្ទប់ទឹកស្អីថែមទៀតគាត់គ្រាន់តែចូលទៅឃើញយ៉ាងស្អីៗពីនាងជួបបារីមកហូបផ្សែងដូចកប៉ាល់អញ្ចឹងហើយសាសឡើងខ្ជិលខ្ជួនទៀតណាពួកនាងឃើញលោកគ្រូមកចូលទៅក្នុងនោះហើយនាងក៏បញ្ញាប់ចេញទៅក្រៅទៅប្រមាប់របស់យើងក៏គាត់ចូលក្នុងបន្ទប់ទឹកដើម្បីស្វែងរកបារីផ្សែងទៀតកន្លោសោះហ្នឹងលាក់បារីនៅកន្លែងណាគីណាគីណីអញ្ចឹងណាដល់ពេលក៏ចូលទៅក៏បានឃើញកាមេរ៉ាមួយបង្កប់ក្នុងបន្ទប់ទឹកថែមទៀតចំយ៉ាមានកាមេរ៉ាបង្កប់នៅក្នុងបន្ទប់ទឹកស្អីទៀតណាដល់ពេលយកមេមរីកាមេរ៉ាមកបើកមើលទៅដឹងថាជាថ្មីដែររបស់ជីសុងលោកគ្រូវ៉ាន់តាអូគេលួចយកកាមេរ៉ាទៅដាក់ក្នុងបន្ទប់ទឹកស្អីស្អីយីទៅលោកគ្រូហ្នឹងមើលទៅដូចជារោគចិត្តអញ្ចឹងបើដាក់អញ្ចឹងរោគចិត្តហើយគ្នាយើងគាត់ក៏បានតបាក់លេខថតរបស់លោកគ្រូជីសុងហ្នឹងមើលឃើញថាចំលោកគ្រូវ៉ាន់តាជីសុងធ្លាប់សន្ទនាជាមួយនឹងសោះយ៉នក្មេងស្រីដែលបាត់ខ្លួននឹងថែមទៀតប្រមាប់ដូចចឹងហោះក៏ញ៉ាំញ៉ាល់តាក់តងទៅកាន់យូជីនប្រាប់ថាលោកគ្រូវ៉ាន់តាហ្នឹងវាមិនសូវស្រួលទេមើលទៅដូចជាមានបញ្ហាអញ្ចឹងណាហ្នឹងអាចតាក់តងជាមួយនឹងករណីសោះយ៉នបាត់ខ្លួនប៉ុន្តែគ្មានទេយឺតពេលបាត់ហើយយូជីនក៏ប៉ុននៅលើឡានជាមួយលោកគ្រូវ៉ាន់តាជីសុងហ្នឹងព្រោះថាមុននឹងនាងសែរ៉ែអញ្ចឹងឯងលោកគ្រូនាំឲ្យប្រមាត់សែតែម្ដងហើយនាងមានដឹងណាដល់ពេលប្រមាត់ប្រាប់ទាំងអស់ចឹងហើយនាងចាប់ដើមស្វាយបែមកតែម្ដងនាងក៏បានកលេចទៅឃើញបតោងកូនសោរបស់សោះយ៉ននៅលើឡានហ្នឹងនាងធ្លាប់បានសួរទៅកាន់លោកគ្រូវ៉ាន់តាតែម្ដងទៅថាហេតុអីបានជាបតោងកូនសោនៅលើឡានហ្នឹងតើលោកគ្រូពាក់ព័ន្ធជាមួយនឹងការបាត់ខ្លួនរបស់សោះយ៉នមែនទេអាគ្រូវ៉ាន់តាជីសុងលើចឹងហើយចំយកចាប់ដើមញ៉ៃតែម្ដងចាប់ដើមខឹងហ្មងគេគិតថាយូជីនដឹងរឿងរបស់គេចឹងគេក៏បានដាក់យូជីនស្រឡប់ភ្លើងតែម្ដងនៅពេលនាងដឹងខ្លួនមកវិញគឺនាងនៅក្នុងផ្ទះរបស់ជីសុងមកថាប្រមាប់របស់យើងក៏បានបញ្ញាប់បញ្ញាមកផ្ទះរបស់ជីសុងនឹងដែរដើម្បីរំដោះក៏ដូចជាមកជួយយូជីនចឹងព្រោះគាត់ដឹងថាអាគ្រូជីសុងប្រកាសជារោគចិ
ាត់ចាប់យកជីនមកផ្ទះរបស់គេហើយនិយាយថាដូចជាការគិតបោះគាត់មិនអាចធ្វើចាក់សោកគាត់ក៏បានបង្វាយធ្វើបង្វាយខ្ទេចចូលមកក្នុងផ្ទះតែម្ដងដល់ពេលឃើញហេតុការគ្មានតែអាគ្រូហ្នឹងក៏មកដាក់ម៉ង់សន្លប់ឆឹងមកហើយនៅពេលដែលអាគ្រូហ្នឹងដឹងខ្លួនវិញគេក៏បានរៀបរាប់ប្រាប់ពីយប់ដែលគេបានជួយជាមួយនឹងសូយុនថានៅក្នុងយប់ហ្នឹងដែរសូយុនក៏បានតាក់ទងមកកាន់គេឲ្យជូនត្រឡប់ទៅផ្ទះវិញអញ្ចឹងប៉ុន្តែនៅពេលដែលប៉ះកណ្ដាលផ្លូវនាងក៏បានសុំចុះដើរវិញដែលក្តីបារម្ភលោកគ្រូវិញថាជីស៊ូនោះជីឡានហូរទៅឆ្ងាយក៏បានបកអស់វិញ10000នាងអញ្ចឹងណាប៉ុន្តែឃើញថាបាននាងបារីឃើញតែទូរស័ព្ទដៃដែលជ្រោះតែប៉ុណ្ណោះគេព្យាយាមសម្ងល់ទៅកាន់ប្រមាថថាកម្រោរឿងគេអីក៏ប្តឹងប៉ូលីសអីប៉ុន្តែអូនយូជីនរបស់យើងបានប្តឹងប៉ូលីសរួចស្រេចបាត់ទៅហើយចាប់ខ្លួនគេធ្វើបាបគេប៉ុណ្ណឹងហើយអត់ប្តឹងប៉ូលីសមិនកើតបន្តមកជីស៊ូនក៏ត្រូវបានប៉ូលីសចាប់យកទៅឃុំហើយប៉ូលីសក៏បានយកមកសួរចម្លើយអញ្ចឹងណាប៉ុន្តែគេអត់ឆ្លើយទេនៅស្ងៀមហ្មងវាបានសម្លឹងទៅមើលរូបថតតំណាងរាគីមហើយមើលទៅកាន់ប៉ូលីសអ្នកនឹងប៉ូលីសអ្នកនឹងឃើញចឹងហើយក៏ហ៊ានសួរទៅកាន់ជីស៊ូនដែរព្រោះតែសារអីដឹងអត់គ្នាយើងជីស៊ូនគឺជាកូនបង្កើតតំណាងរាគីមអញ្ចឹងវាអាចអំណាចបោះពុកអញ្ចឹងណាគ្នាយើងប៉ូលីសក៏បានដោះលែងវាឲ្យមានសេរីភាពវិញទៅហើយនៅរយៈពេលប្រហែលថ្ងៃក្រោយមកប៉ូលីសក៏បានរកឃើញសាកសពរបស់សូយុនដែលត្រូវបានស្លាប់យ៉ាងគួរឲ្យអាណិតខ្លាំងមែនទែនឃើញទៅយូជីនឃើញសាកសពរបស់មុតភ័ក្រអញ្ចឹងហើយនាងទប់ទល់ភ្នែកជាប់ទេនាងពិបាកទទួលយកខ្លាំងណាស់ប្រមាថរបស់យើងព្យាយាមហាមព្យាយាមឃាត់ព្យាយាមលួងលោមជឿយ៉ាងណាក៏ដោយក៏នៅតែនាងស្រែកយំអាណិតសោកស្ដាយទៅកាន់មុតភ័ក្រដែរពុតជាគួរអាណិតខ្លាំងមែនទែនហើយនៅក្នុងល្ងាចហ្នឹងដែរមុតភ័ក្ររបស់ប្រមាថដែលជាប៉ូលីសដងសូនឹងបានលើការសន្ទនារបស់មេគេកំពុងតែនិយាយគ្នាទៅគេដឹងថាអូតាមប្រតិករណីនេះមិនមែនជាករណីធម្មតាទេប្រកបជាមានអាណាគេនៅពីក្រោយធំជាមិនខានទេបន្តមកដងសូនឹងក៏បានទៅលួចផោះតាំងដែលជាទូរស័ព្ទរបស់ជីសុងនៅក្នុងស្ថានីយ៍ប៉ូលីសដើម្បីយកទៅត្រួតពិនិត្យមើលដែលគេមិនដឹងទេថាមេបញ្ជាការរបស់គេបានលួចមើលពីកាមេរ៉ាសុវត្ថិភាពនៅខាងលើដងសូក៏បានយកទូរស័ព្ទទៅជួសជុលមើលយ៉ាងណាព្រោះថាទូរស័ព្ទនោះវាខូចហើយវាបែកអូដល់ពេលជួសជុលហើយទៅគេដឹងថាលោកគ្រូបានថាជីសុងបានសន្ទនាជាមួយមនុស្សម្នាក់ដែលមានទូរនីតិគ្រប់គ្រងស្រីទាំងអស់នៅក្នុងបនត្រីនេះមានឈ្មោះថាយីសឹងយីសឹងណាគេយើងយ៉ាត់ច្រឡំគ្នាហើយនៅពេលដែលគេប្រាប់ព័ត៌មានទាំងអស់ទៅកាន់ប្រមាថហើយក៏មានប៉ូលីសម្នាក់មកដាក់គេម៉ង់សន្លប់យកតែម្ដងគ្មានណាគេទេគឺជាមេរបស់គេហ្នឹងហើយប្រមាថបើយើងដឹងដំណឹងហ្នឹងហើយក៏ប្រញាប់ប្រញាល់ទៅជួបជាមួយនឹងយីសឹងតែម្ដងម្នាក់ស្រីដែលគ្រប់គ្រងស្រីទាំងអស់នៅក្នុងបនត្រីនៅក្នុងក្រៅខេហ្នឹងចឹងណាយីសឹងនឹងឃើញប្រមាថសង្ហាហើយណាមួយគួរអាណិតថែមទៀតចង់ដឹងព័ត៌មានអំពីសូយុនដែលបានស្លាប់ទៅនេះក៏បានប្រាប់តែម្ដងទៅនៅក្នុងយប់ហ្នឹងដែរសូយុនបានមកធ្វើការនៅក្នុងក្រៅខេហ្នឹងគឺជាអ្នកចម្រៀងដើម្បីរលុបគ្រប់គងការសិក្សាបន្តនៅក្នុងយប់ដូចគ្នាក៏មានលេខទូរស័ព្ទមួយទៅមកកាន់នាងថាយាយរបស់នាងបានដួលសន្លប់មកទៅដូចជាមានអាការៈធ្ងន់ធ្ងរខ្លាំងណាស់នាងចោះតែតែម្នាក់ឯងតែម្ដងទៅនោះដែរនាងក៏បានជួបជាមួយនឹងតំណាងរាជឃីមនាងក៏បាននិយាយទៅកាន់តំណាងរាជឃីមថាឲ្យជួយនាងផងឥឡូវនេះយាយរបស់នាងពោលតែមានអាការៈធ្ងន់ធ្ងរនាងបញ្ញាចេញទៅវិញហើយហើយនាងក៏បានប្រាប់ទៅកាន់គាត់ថានាងទៅតែរៀនថ្នាក់មហាវិទ្យាល័យតែប៉ុណ្ណោះនៅពេលដែលតំណាងរាជឃីមដឹងចឹងហើយក៏បានស្រែកទៅឲ្យកូនចៅរបស់គាត់ដែលជាពួកឯងម៉ាហ្វៀដែលប្រមាថជួបពីដើមរឿងរបស់គ្នាយើងស្រែកឲ្យខ្លាំងមែនទែនថាយកក្មេងដែលកំពុងតែរៀនយកមកទទួលភ្ញៀវកំពុងស្រែកឲ្យស្រែកនោះមានអ្នកក៏ស្រែកទៅលើសំឡេងស្រែកពីខាងលើតែម្ដងគាត់ក៏បញ្ញាប់ទៅមើលអ្នកដែលចង់លេសកូប៉ាំប៉ាំជាមួយនឹងសូយុនត្រូវបានសូយុនសម្លាប់ហើយនាងលួយរត់ចេញបាត់ទៅហើយបន្តមកដល់ក្តីបារម្ភយីសឹងក៏បានតាក់ទងទៅកាន់សូយុនសួរថាសូយុននៅកន្លែងណាហើយមានបញ្ហាអត់ចឹងទៅនាងដឹងថាសូយុនហ្នឹងបាននិយាយតាក់ទងគ្នាជាមួយអាមេម៉ាហ្វេកូនចៅរបស់តំណាងរាជឃីមមកគ្នាយើងនាងប្រាប់ប្រមាថបានតែប៉ុណ្ណឹងទេនាងដឹងតែប៉ុណ្ណឹងទេប្រមាថបើយើងទទួលបានតែនៅទាំងអស់ហ្នឹងហើយក៏ចាំយូរទេក៏បានត្រូវអាមេម៉ាហ្វេតែប្រមាថតែគ្នាយើងដឹងស្រាប់ម៉ាហ្វេអាចនិយាយតែមាត់បានទេត្រូវតែប្រើកម្លាំងបាយខ្លះគ្មានទេប្រមាថបើយើងដាក់តែម្ដងបុបមកស្ទុះខ្លួនមកបោះដៃនឹងដេកខ្ទេចតែម្ដងហើយចង់ក្រោយរឿងរ៉ាវទាំងអស់ក៏ត្រូវបានប្រមាថដឹងដោយអាមេម៉ាហ្វេនឹងប្រាប់ថានៅពេលដែលសូយុនលួចរត់ចេញទៅគាត់ក៏បានតាក់ទងជាមួយនឹងសូយុនមកជួបគ្នានៅកន្លែងការ៉ាសាំងអញ្ចឹងណាប៉ុន្តែនៅពេលដែលបានមកជួបនេះក៏បានឃើញបារោះអាវខ្មៅម្នាក់ដែលជាជីសុងបានចាប់នាងយកទៅបាត់ទៅហើយអាមេម៉ាហ្វេនឹងក៏ដឹងដែរថាបារោះពាក់អាវខ្មៅហ្នឹងគឺជាជីសុងគេក៏បានតាក់ទងទៅកាន់តំណាងរាជឃីមហើយប្រាប់ទៅកាន់តំណាងរាជឃីមថាកូនរបស់លោកច ਵਾਈ បង្ករឿងទៀតហើយគាត់តំណាងរាជឃីមលួចចឹងហើយក៏បានត្រូវកូនប្រុសតែម្ដងគាត់ចូលទៅពុបដាក់កូនប្រុសមកដៃម៉ង់អានោះឡើងចាប់ផ្ងាក្រោយតែម្ដងនៅពេលនោះដែរក៏លើសំឡេងសូយុនស្រែកជួយក្នុងបន្ទប់ទឹកតែម្ដងតំណាងរាជឃីមចូលទៅមិនតែជួយណាគ្នាយើងគេបែរតែជួយកូនប្រុសរបស់គេបាត់បាំងឬក្តីនេះទៅវិញមានណាដែរចូលទៅយកអាថងខោមុខសូយុនបើធ្វើឲ្យនាងដល់ដង្ហើមអត់ចាញ់ស្រាប់នៅកន្លែងហ្នឹងទៅនិយាយថាដើម្បីឲ្យជួយកូនប្រុសណាគ្នាយើងនៅពេលដែលប្រមាថដឹងរឿងទាំងអស់នោះហើយគាត់ក៏បញ្ញាធ្វើដំណើរមកកាន់ផ្ទះរបស់លោកគ្រូរោគចិត្តជីសុងតែម្ដងប៉ុន្តែនៅពេលដែលគាត់មកដល់ក៏មានឃើញឲ្យដែរឃើញតែស្នាក់ស្នាមក៏ដូចជាផែនទីផ្ទះរបស់តំណាងរាជឃីមតែប៉ុណ្ណោះហើយងាកមកកាន់យូជីនមកយើងវិញនាងលួចបសែនឲ្យបន្ទប់ទឹកម្ដងឯងព្រោះថាមន្តភៈបងនាងត្រូវបានស្លាប់ហើយនាងសែតខ្លាំងមែនតើនៅពេលនោះដែរលោកគ្រូរោគចិត្តជីសុងក៏បានមកដាក់ស្នាមខ្ទួចចំមោះនាងឲ្យស្លាប់តែម្ដងទៅបន្ទាប់មកគេក៏បានចាប់នាងទៅផ្ទះឪពុករបស់គេដ
ំណាងរះឃីមតែម្ដងបន្ទប់ផ្ទាល់ខ្លួនរបស់គេណានៅពេលដែលនាងទៅដល់តំណាងរះឃីមនឹងក៏បានចង់ចូលមកក្នុងបន្ទប់ហ្នឹងប៉ុន្តែជីសុងបានយកយោជិនតម្លាក់នៅក្នុងទូបុថាខ្លែពួកបោកគេសម្រាប់ម្នាក់ទៀតអញ្ចឹងណាហើយដល់ពេលឪពុកបោកគេទៅបាត់គេក៏បានទៅបើកទូមានណាយោជិនបានចង់ស្ដាយដែលមាននៅខ្លួនបាញ់ទៅកាន់ផ្នែករបស់ជីសុងតែម្ដងបន្ទប់ហ្នឹងក៏បានរត់ចេញពីកន្លែងហ្នឹងទៅពួនណាឯក្រុមតុកប៉ុន្តែជីសុងគេដឹងថានាងទៅពួនណាគេបានដើរក្រេក្រាពេញណាពេញនៅបោកតុកបោកកៅអីពេញហ្នឹងតែម្ដងបន្ទប់មកគេក៏បានលើកតុកនៅកន្លែងទៀតនាងពិតជាភ័យខ្លាំងតែនាងរត់មកមុតជាមួយអំបែងកៅដែលបោកមិញអ្ហ៎ហើយរបួសច្រើនខ្លាំងតែនៅពេលនោះដែរប្រុសមកបើយើងក៏បានមកដល់កន្លែងហ្នឹងល្មមតែម្ដងក៏ដឹងហេតុការណ៍ហ្នឹងទាំងអស់នៅពេលដែលគាត់កំពុងតែជួយយូជិននោះជីសុងជាឱកាសហ្នឹងក៏បានយកក្បាត់មកចាក់ចង្ចឹងគាត់មកក្បត់ប៊ូមប៉ុន្តែថាជីវិតផ្លេចឲ្យរឿងនេះប្រុសមកបើយើងគឺជាតួឯងគាត់មិនចេះស្លាប់ផ្ដេសផ្ដាស់នោះទេមានណាមកដៃម៉ង់ម៉ានោះឡើងចង់បកកោផ្ងាក្រោយហើយដល់ពេលគាត់ចាត់ការជីសុងហើយគាត់ក៏បាននាំយូជិនមកឯមន្ទីរពេទ្យនៅពេលដែលគាត់អង្គុយចាំហ្នឹងក៏បានឃើញថាតំណាងរាជគង្គពោឆ្នះឆោតចឹងក៏គិតក្នុងចិត្តថាឲ្យមនុស្សអាក្រក់អញ្ចឹងឆ្នះឆ្នោតធ្វើជានាយករដ្ឋមន្ត្រីដូចជាមិនសមទេគាត់ដូចជាក្បត់ដល់មតិរបស់ខ្លួនឯងពេកហើយគាត់ក៏បានយកឡានរបស់គាត់ចឹងទៅគៀវជាមួយឡានតំណាងរាជគង្គតែម្ដងនៅពេលដែលប្រមាថបើចូលមកតំណាងរាជគង្គក៏បានយល់ថាឯងដឹងថាយើងគឺជាអ្នកគេទេមិនបានចាយហ៊ានធ្វើអញ្ចឹងតែឯងគឺជាអ្នកគេនិយាយដែរប្រមាថបើយើងធ្លាប់បានមាត់ដៃតែម្ដងទៅក៏ចង់ម៉ងឡងបែកក៏ចង់ទៅតែម្ដងនៅពេលដែលមុតភ័ក្ររបស់គាត់ដងស៊ូជាមួយនឹងបលិសផ្សេងទៀតក៏បានមកដល់កន្លែងនឹងដូចគ្នាគេបានរបស់កកាយការពិតអំពីរឿងអាក្រក់ៗទាំងអស់របស់តំណាងរាជគង្គឲ្យទៅកាន់មហាជនទាំងអស់គ្នាបានដឹងតែម្ដងនៅថាសែបតមកយូជិនក៏បានភ្ញាក់ឡើងនៅឯមន្ទីរពេទ្យនាងបានឃើញតុក្កតាតូចតូចដែលប្រមាថបន្សល់ទុកឲ្យនេះហើយចំណែកប្រមាថរបស់យើងក៏បានធ្វើដំណើរចាក់ចេញពីតំបន់នេះតែម្ដងទៅសាច់រឿងក៏ត្រូវបានកាត់ចាស់ទៅត្រឹមនេះសាច់រឿងនេះចង់បញ្ជាក់ប្រាប់ឲ្យយើងដឹងថានៅពេលដែលឪពុករបស់យើងនៅពេលដែលកូនគ្រួសាររបស់យើងកាច់ជាអ្នកធំអ្នកមានមុខមាត់នៅក្នុងកន្លែងណាមួយនៅក្នុងតំបន់ណាមួយយើងគឺជាកូនយើងគឺជាទំពាំងដែលស្នងឫស្សីហ្នឹងមិនត្រូវធ្វើឲ្យគាត់អត់បង់កិត្តិយសដោយសារយើងទេយើងត្រូវតែខំប្រឹងព្យាយាមលើកកិត្តិយសលើកមុខមាត់គ្រួសាររបស់យើងអត់ដូចទៅនៅអ្វីដែលអាណាព្យាបាលរបស់យើងគាត់ខំប្រឹងប្រែងកន្លងមកហើយមានតែប៉ុណ្្នឹងទេជាចុងក្រោយសូមអរគុណដល់កម្មអ្នកទាំងអស់គ្នាដែលបានទស្សនារហូតដល់ចប់ហើយកុំភ្លេចចុច Like Subscribe Admin ម្នាក់មួយផងណាជូនពរអ្នកទាំងអស់គ្នាជួបប្រទះទៅនឹងសំណាងល្អនិងរត់ទៅទានមានបានពេលនេះខ្ញុំបាទ BL សង្ខេបរឿងសូមជម្រាបលាបាយបាយ